សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីសៅឧត្តមចូលជ្រកនៅផលិតកម្មថោនហើយអតីតបេក្ខភាព Cambodian Idol រដូវកាលទី1តារាចម្រៀងមកពីខេត្តស្វាយរៀងលោកសៅឧត្តមបានសម្រេចចិត្តរួមរស់ជាមួយផលិតកម្មថោនបានអះអាងថាលោកមានការរំពឹងខ្ពស់ចំពោះត្រណមថ្មីនេះតាមរយៈការចេញបទចម្រៀងពីបទកន្លងមកព្រោះបទទាំងនោះគឺត្រូវនឹងទឹកដមសម្លេងរបស់លោកតែម្ដងម្ចាស់បទសំទោសរូបនេះអះអាងថានឹងមានត្រៀមចេញបទថ្មីថ្មីថែមទៀតសម្រាប់អបអរចូលឆ្នាំខ្មែរនាពេលខាងមុខនេះតារាចម្រៀងផលិតកម្មថោនរូបនេះថ្លែងថាខ្ញុំទៅបានចូលថោន3ខែទេហើយបានចុះកុងត្រាចំនួន5ឆ្នាំជាមួយផលិតកម្មឥឡូវបទចម្រៀងខ្ញុំចេញបាន2បទហើយសម្រាប់ការរំពឹងវិញខ្ញុំមានសង្ឃឹមខ្ពស់ដែរដោយសារតែថោនគាត់បានធ្វើបទចម្រៀងត្រូវនឹងសម្លេងរបស់ខ្ញុំដែរសម្រាប់បុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខខ្ញុំក៏ត្រៀមចេញបទប្រពៃណីយើងដែរតាមរយៈការជ្រោកនៅផលិតកម្មថោននាពេលនេះបញ្ជាក់ថាបេក្ខជនទាំង3រូបពីកម្មវិធី Cambodian Idol រដូវកាលទី1នៅវគ្គផ្ដាច់ព្រាត់មានដូចជានីរតនាម៉ៅហៃជីនិងសៅឧត្តមនោះពេលនេះមានតារាចម្រៀង2ឌួងបានក្លាយទៅជាសមាជិករបស់ថោនទៅហើយគឺម៉ៅហៃជីនិងសៅឧត្តមនេះឯងសៅឧត្តមដែលធ្លាប់ចូលច្រៀងឲ្យផលិតកម្ម LD រយៈពេលខ្លីហើយល្បីល្បាញបាត់សំទោសនោះធ្លាប់បានអះអាងថាលោកនឹងមិនចូលផលិតកម្មណាទេគឺសុខចិត្តធ្វើបទចម្រៀងចេញតាម YouTube ឬពេញព្រោះលោកមិនចង់ច្រៀងបទចម្លងពីគេប៉ុន្តែពេលនេះឧត្តមបានបដូរចិត្តចូលជ្រកនៅផលិតកម្មថោនវិញហើយថែមទាំងចុះកុងត្រារយៈពេលយូររហូតដល់2025ទៀតផងខណៈថ្មីៗនេះឧត្តមក៏លេចមុខថតកុនរឿងព្រំលិខិតដោះស្លាប់ផងដែរសៅឧត្តមបន្ថែមថាឥឡូវខ្ញុំគិតថាការច្រៀងនៅខាងក្រៅនឹងផលិតកម្មគឺដូចតែគ្នាទេហើយបើយើងឈរជើងនៅផលិតកម្មណាមួយក៏វាល្អដែរចំពោះភាពយន្តវិញឲ្យតែផលិតកម្មទម្លាក់ឲ្យខ្ញុំនឹងថតប៉ុន្តែជាគោលការណ៍ខ្ញុំយកអាជីពចម្រៀងជាផ្នែកសំខាន់ជាងសៅឧត្តមបានរៀបការជាមួយតារាបង្ហាញម៉ូដអ្នកនាងច័ន្ទកែវងកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2019ប៉ុន្តែពេលនេះឧត្តមមិនទាន់មានកូនងា3ប្រឡែងលេងនៅឡើយទេ